ចំពោះ please គឺវាមាន3ទីតាំងដែលនៅក្នុងប្រយោគវាអាចនៅខាងក្រោយខាងមុខឬក៏កណ្ដាលសួស្ដីអ្នកនរគ្នាស្វាគមន៍សាជាថ្មីមកកាន់ការរៀនភាសាអង់គ្លេសដែលនៅក្នុងវីដេអូនេះផងដែរគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីពាក្យសាមញ្ញៗមួយដែលយើងតែងតែឮគេប្រើជារៀងរាល់ថ្ងៃបាទតោះយើងទៅមើលទាំងអស់គ្នាពាក្យនោះគឺជាពាក្យថា please យើងតែងតែឮគេនិយាយណា please come here please អីចឹងទៅតើពាក្យហ្នឹងតើត្រូវទាំងពីរឬក៏មានមួយខុសមានមួយត្រូវបាទចំពោះពាក្យ please នេះគឺវាអាចជាឧបធានស័ព្ទឬក៏ជាកិរិយាវាអាចអាស្រ័យទៅលើប្រធានបើតាមប្រធានណាវាអាចខ្លះទៅជាឧទានស័ព្ទតែប្រធានណាទៅវាអាចខ្លះទៅជាកិរិយាតោះយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាបាទឧទាហរណ៍នេះគឺ could I borrow your pen please បាទកន្លែងនេះគឺគេប្រើ please ដើម្បីធ្វើការ request ដើម្បីធ្វើការស្នើសុំប្រកបទៅដោយភាពគួរសមបាទដូចត្រង់កន្លែងនេះអញ្ចឹងគេសួរថាតើខ្ញុំអាចខ្ចីប៊ិចរបស់អ្នកបានអត់គឺគេនិយាយបែបគួរសមហើយទីតាំងរបស់វាគឺនៅខាងចុងចៅឧទាហរណ៍ទី2Please brush your teeth. ចឹងកន្លែងនេះគឺ please មានទីតាំងនៅខាងមុខ។បាទចំពោះ please គឺវាមាន3ទីតាំងដែលនៅក្នុងប្រយោគ។វាអាចនៅខាងក្រោយខាងមុខឬក៏កណ្ដាល។ប៉ុន្តែចំពោះទីតាំងខាងក្រោយហើយនិងខាងមុខគឺវាមានអត្ថន័យដូចគ្នា។ដូចគ្នាយើងប្រើខាងមុខក៏បានឬក៏ខាងក្រោយក៏បាន។បាទប៉ុន្តែដូចចំពោះឧទាហរណ៍ទី3នេះ Could I please borrow your phone បាទកន្លែងនេះគឺគេសង្កត់កន្លែង please កន្លែងនេះគឺគេចង់មានន័យថាយើងពិតជាត្រូវការរបស់នឹងខ្លាំងមែនយើងត្រូវការរបស់នឹងគឺជាចាំបាច់ខ្លាំងហ្មងដូចកន្លែងនេះអញ្ចឹងគឺតើខ្ញុំអាចខ្ចីទូរស័ព្ទរបស់អ្នកបានអត់កន្លែងនេះគឺមានន័យថាយើងពិតជាមានកិច្ចការសំខាន់ណាស់ដែលត្រូវការប្រើទូរស័ព្ទឧទាហរណ៍ថាមានបងប្អូនយើងគាត់មានការអីទៅយើងត្រូវការ call ទៅពួកគាត់ប៉ុន្តែយើងអត់មានទូរស័ព្ទទេប៉ុន្តែមិត្តភ័ក្ដិរបស់យើងមានដូច្នេះយើងអាចប្រើប្រយោគនេះដើម្បីស្នើសុំពួកគាត់មានន័យថាយើងគឺពិតជាត្រូវការទូរស័ព្ទដើម្បី call ខ្លាំងបាទហើយចំពោះពាក្យក្រោយនេះចំពោះឃ្លាខាងក្រោយនេះ keep silent please ឬក៏ please keep silent អញ្ចឹងចំពោះឃ្លាទាំងពីរនេះយើងប្រើមួយណាក៏ត្រូវដែរប៉ុន្តែគឺវាខុសគ្នាអាស្រ័យទៅលើការសរសេរឥឡូវយើងមើល Keep silent please ពាក្យ please នៅខាងក្រោយពេលយើងសរសេរគឺយើងត្រូវមានខាម៉ានេះគ្រប់ប្រយោគ please ដែលមាននៅខាងក្រោយគឺយើងត្រូវប្រើខាម៉ាប៉ុន្តែបើសិនជាយើងប្រើ please នៅខាងមុខដូចជា please keep silence អញ្ចឹងគឺអត់មានខាម៉ាទេដូចជា please brush your teeth អញ្ចឹងគឺអត់មានខាម៉ាទេអញ្ចឹងគឺវាខុសគ្នាតែអាស្រ័យទៅលើនៃការសរសេរទេប៉ុន្តែចំពោះការនិយាយគឺត្រូវដូចគ្នាគាត់ថាចំពោះពាក្យ please នៅខាងក្រោយគឺវាទូទៅជាងបាទតែប៉ុណ្្នឹងទេបាទគឺខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងការចែករំលែកដល់អ្នកនរគ្នានៅក្នុងវីដេអូនេះបាទសូមអរគុណសូមជម្រាបលា